ចេញក្រៅហើយនៅមិនភ្លេចយន់ដែលទេវរៈឲ្យទីចាំមើលឯងរត់ទៅដល់ណាទេរកតែបដាលើដីម្នាក់សើបសួរមើលសិនតាមម្ចាស់ដីស្គាល់ច្បាស់ពីភ្នំលីបាំងប្រហែលជាធ្លាប់ជួបនឹងប៉ាសៀនលេងឆ្អែតហើយណាខ្ញុំដឹងថាឯងហោះមិនបានឆ្ងាយទេឆ្អែតហើយឆ្អែតហើយខ្ញុំពិតជាឆ្អែតហើយកំហោះផ្ដេសផ្ដាសឆាប់ទៅផ្ទះរិស្សីនៅក្រៅភ្នំទៅរកប៉ាសៀនទៅចាំខ្ញុំទៅរកអញទៀតខ្ញុំបានលឺហើយចេញជិនក៏អាចទៅបនកំណាររបស់តង់ហួរដាស់អញប្រយ័ត្នផងទៅតែខ្ញុំខ្លាចយុរ៉ាដែលគ្មានរោមដូចជាគេនោះទេបងប្រុសរបស់គេគឺជាជនប្រជាជ័យបានហើយកុំបារម្ភអីប្រយ័ត្នខ្លួនផងមកប្រតិអាចារ្យនៅឋានទេវតាដែលកាត់ហើយកុំឲ្យកន្លងហួរឲ្យសោះណាអូទេពធីតាតូចមកហើយទេពធីតាតូចមិននេះរូបកំនូនោះត្រូវគេទិញយកទៅបាត់ទៅហើយពុំនោះទេមើលកំនូផ្សេងទៀតទៅណាខ្ញុំមិនត្រូវការទេអេឋានទេវតានៅមានមនុស្សដែលមានរូបរាងអាក្រក់បែបនេះទៀតទេអូនេះគឺពនីតូចនៅដំណាក់ឈិងឈើយកមកបណ្ដឹងគ្រោះចង្រៃនេះជាអ្នកណាពនីតូចនៅដំណាក់ឈិងឈើហូឈើឬថាគេមានកម្ពស់3ហត្ថហើយកម្លាំងខ្លាំងមហាសាលត្បិតតែមានរូបរាងអាក្រក់តែពួកទេវតាដែលមានសំឡាងមិនល្អចូលចិត្តទិញយកវាទៅសកត់ផ្ទះណាស់លក់ដាច់ខ្លាំងណាស់បានយើងចង់បានឲ្យត្បូងទេកម្រិតអន់មួយគ្រាប់មកបានហើយថាប៉ិនតូចនៅដំណាក់ឈិងឆេះមានរូបរាងបែបនេះតែកំលូនេះគូរាប់មុនឆ្នាំមកហើយណាគឺបែបនេះរហូតមកតែនាងរំជួលចិត្តខ្លាំងជាងនេះឬមួយស្គាល់ប្រនាងតូចនៅដំណាក់ឈិងឆេះហើយស្គាល់លោកកាត់មើលតែតែវរៈគូចេញមានរូបរាងសង្ហាកូនស្រីរបស់គេក៏គួរតែមិនអន់នោះដែរមែនទេមែនហើយមែនហើយបានយើងចង់បានកំលូទេពធីតានោះខ្ញុំក៏មានដែរមើលចុះនេះគឺជាកំលូសេចក្តីសុខរបស់ប្រនាងឈិងចៅត្រូវការត្បូងទឹកល្អ2គ្រាប់នាងក៏អាចយកវាទៅសំណាក់វិញបានហើយណារូបកំនូពនាងបួងសួងអីទៅរូបរាងអាក្រក់យ៉ាងនេះខ្ញុំមកតែពនាងទៅនៅដំណាក់ឈិងឆើនោះគឺស្អាតជាងគេដែរខ្ញុំមិនយកទេអឺណែណានាងអ្ហខ្ញុំធ្វើការរស់ស៊ីតូចតាចមិនអាចប៉ះពាល់ដល់នាងបានទៅអ្ហក្នុងនាមលោកជាទេវតាមិនខំប្រឹងហាន់យុទ្ធសាស្ត្រយករបស់ទាំងនេះចេះមកបោកប្រាស់គេខ្ញុំមើលតែតបរបស់លោកមិនគួរណាបាក់លក់នោះទេនាងប្រហែលជាមិនដឹងទេអ្នករៀបចំតូបទាំងអស់នេះគឺសុទ្ធតែទេវតាកពេកកពុកនៅឋានក្រោមខ្លាចជាទេវតាមិនទាន់បាន100ឆ្នាំផងកំឡុងខ្សោយណាស់គឺមិនអាចឡើងលើភ្នំវាងបានទេហើយក៏មិនអាចខ្លាយទៅជាកូនសិស្សរបស់ទេវតាតុងហួរដែរបានត្រឹមតែលក់វត្ថុតូចតាចទាំងនេះយកវត្ថុមកលក់ហាន់យុទ្ធសាស្ត្រហើយសពនឹងនាងត្រាប៉ុណ្ណីផងណាបំផាយការរស់ស៊ីខ្ញុំហើយហ៎ម៉េចក៏រូបខ្ញុំអាក្រក់មើលយ៉ាងនេះហើយនៅថាខ្ញុំមានកម្ពស់3ហាត់កម្លាំងមហាសាលទៀតផងពិតជាប្រេះណាស់ណាខ្ញុំគឺមានតម្លៃស្មាតនឹងត្បូងទេពដែលអន់មួយក្របនោះហេលោកនេះបនកំណត់របស់ទេវតាតុងហួរក្រៅពីបុត្រាទី2ជីងជៀននិងព្រះនាងជីងចៅហើយតើនរណាអាចមកទៀតទៅ
ដដាទៅអ្នកណាទេកំលាក់បាំងអីនិយាយតែនិយាយតែចិញ្ចាក៏អញមកដែរអាចមកទៀតនិយាយតែអ្នកណាអញមកទៀតទេវតាសមុទ្រខាងជើងឈិញមុខអេឈិញមុខណោះឈិញមុខអីជាការពិតទេខ្ញុំលើកថាទេវតាសមុទ្រខាងជើងនេះគឺមិនដែលបង្ហាញខ្លួនទេតែបើមានឱកាសពិតមែនគឺចង់សាកល្បងជាមួយគេណាស់មើលមើលតើគេប្រកែកដូចជាពាក្យដំណើរនោះដែរទេក្អេងក្អាងមែនខ្ញុំទេវតាសមុទ្រខាងជើងឈិញមុខនេះគឺជាអ្នកខ្លាំងទី1របស់រាជវង្សទេវតាយើងនៅក្នុងពេលរាប់ពាន់ឆ្នាំមកនេះ1000ឆ្នាំឡើងដល់ឋានៈកំពូលទេវតាពឹងទៅលើតែដាវមួយក៏បោះសម្អាតពួកបិសាចដែលនៅសមុទ្រខាងជើងបានសម្រេចអូព្រះអិនក៏មិនដែលបានជួបគេដែរតែមានការគួរសមចំពោះគេណាស់ព្រមទាំងតែតាំងទេវតាតារានៅសមុទ្រខាងជើងទៀតផងណាទេវតាតារាចាប់តាំងពីទេវតាឈិញមុខត្រូវតែងតាំងហើយគឺមានអ្នកមិនគ្រប់ច្រើនណាស់នាំគ្នាទៅរកសមុទ្រខាងជើងប្រកួតជាមួយនឹងគេលទ្ធផលនោះនឹកស្មានមិនដល់នោះទេលទ្ធផលយ៉ាងមិនដាច់ឆាប់និយាយទៅម្នាក់ម្នាក់វាសុទ្ធតែខ្លាយទៅជាឆ្កែក្រោមដំបងរបស់ទេវតាមុខទាំងអស់គ្នាតែម្ដងនៅណាដងទេតែមិនគាត់ចឹងណោះមែនហើយនិយាយព្រះណាសម័យតែឆ្នាំនោះព្រះមេដាននៅបឹងភក់យានលីងក៏ចំណាយពេល 10,000 ឆ្នាំទៅបានឡើងជាទេវរៈបានដែរឮថាទេវតាម្នាក់នេះគឺមានទំនាក់ទំនងល្អជាមួយនឹងរាជវង្សារវងដែលនៅឋានសួគ៌ខ្លាំងណាស់ពិសេសគឺទទួលបានការពេញចិត្តអំពីព្រះនាងជីងចៅទៀតផងដល់ហានេះខ្ញុំគិតថាទេវតាឈិញមុខប្រហែលជាត្រូវធ្វើជាបុត្រសន្និសាររបស់ឋានសួគ៌ហើយមើលទៅមនុស្សដែលត្រូវជីងចៅពេញចិត្តច្បាស់ជាខ្នាយបរិបការហើយយន់ហោះហាប្រើអស់ហើយយន់បន្ថែមល្បឿនអញ្ចឹងគឺប្រើយន់បន្ថែមល្បឿននោះចុះទេវតាស៊ីសានាបុណ្យកំណើតរបស់ទេវតាគឺពិតជាមានមនុស្សច្រើនមែនណ៎ឆៃដុនគឺបុណ្យកំណើត 70,000 ឆ្នាំរបស់លោកគ្រូទើបមានចេតនារៀបចំពិធីពិសេសធ្វើឲ្យលោកសោយចំអកហើយត្រូវមិនដឹងថាថ្ងៃនេះនៅដំណាក់ជីងឈើអាចចាត់ឲ្យនរណាមកទេបុណ្យកំណើតរបស់លោកគ្រូពីមុនគឺអាចយកលិខិតអញ្ជើញទៅដំណាក់ជីងឈើតែទេវរៈគូជីងគេធ្វើដំណើរទៅខាងក្រៅទេពតាហ្វុងចាងក៏មិនដាល់ចេញពីដំណាក់ទៀតមើលទៅថ្ងៃនេះគឺមានតែអាចឲ្យមនុស្សធម្មតាមកអបតែប៉ុណ្ណោះទូបកូនថ្វាយបកុំព្រះបត្រាទី2ឬមួយទេវតាម្នាក់នេះគឺជាទេវតាសមុទ្រខាងជើងទូបកូនថ្វាយបកុំព្រះបត្រាទី2ទេវតាឈិញមុខពលលោកមិនចាំបាច់គួរសំទីសូមព្រះបត្រាទី2និងទេវតាឈិញមុខអញ្ជើញចូលពេលនេះជិញចាងក៏មកដល់ដែរពេលនេះតុងហួននៅណាទៅលោកគ្រូគឺកំពុងតែសម្រាប់ខាងក្រោយខ្ញុំតែជួបទេវតាតុងហួសិនជីងចៅនៅសួនច្បារអ្នកតាពីខាងជួបគ្នាច្រើនឆ្នាំគេតែតែនឹកលោកជានិច្ចទៅកំណត់គេទៅជីងជីនលឺមិនតាមខ្ញុំមកណែអញ្ជើញអោះអញ្ជើញលោកដឹងហើយខ្ញុំ
ខ្ញុំមិនចូលចិត្តរាប់អានជាមួយអ្នកណានោះទេជីងចៅលោកបានស្គាល់ហើយមិនទុកជាអ្នកក្រៅទេជាមនុស្សស្រីខ្ញុំគិតនៅជាមួយមនុស្សស្រីមិនស្រួលខ្លួននោះទេនៅឋានទាំង3គឺមានអ្នកណាដែលដូចជាលោកយ៉ាងអញ្ចឹងយកវិញ្ញាណរបស់ខ្លួនឯងទៅដាក់លើខ្លួនរបស់គេនិយាយជាមួយខ្លួនឯងនោះនេះមានបញ្ហាទេអ្នកផ្សេងឃើញហើយគេអាចយល់ថាចម្លែកតែខ្ញុំមិនចាប់អារម្មណ៍នឹងខ្សែភ្នែករបស់គេទេឈិញមុខនៅតាមម្នាក់ឯងយកពេកចរិតរិតតែប្រែជាឯកាឯងស្ដាប់តាមខ្ញុំរាប់អានមិត្តភ័ក្ដិឲ្យច្រើនល្អចំពោះឯងណាមួយជីវិតមានមិត្តយកចិត្តនោះគ្រប់គ្រាន់ហើយខ្ញុំគឺមានឯងកុំភ្លេចអីសោះមុនពេលដែលមកឯងប្រកួតជាមួយខ្ញុំ3ក្ដារខ្ញុំឲ្យដើមម្ដងទៀតគឺចាញ់ដែរគឺហ៊ានលេងហ៊ានចាញ់លើក្រោយប្រកួតដែរជាមួយឯងនោះខ្ញុំជឿថាមិនចាញ់ឯងទេឈប់សាំញ៉ាំទៅណាឆាប់ទៅចុះអេតែម្ដាស់ឆេញមកថ្វាយបង្គំព្រះនាងស្មានមិនដល់ថាថ្ងៃនេះលោកអញមកបនកំណាររបស់តង់ហួរដែរសោះខ្ញុំលើថាសភាពរបស់សំណាក់តាជឿននេះគឺលេខមួយនៅឋានទេវតានេះពិធីមិនតាន់ចាប់ដែរញីញីស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 116 016 865 101ទូរទស្សន៍ Digital ឥតខ្សែសេវាឈានមុខគេនៅកម្ពុជាឈប់សាំញ៉ាំទៅណាឆាប់ទៅចុះអេតែម្ដាស់ឆេញមកថ្វាយបង្គំព្រះនាងស្មានមិនដល់ថាថ្ងៃនេះលោកអញមកបនកំណាររបស់តង់ហួរដែរសោះខ្ញុំលើថាសភាពរបស់សំណាក់តាជឿននេះគឺលេខមួយនៅឋានទេវតានេះពិធីមិនតាន់ចាប់ដើមយល់អត់លោកកំណោះខ្ញុំដាស់មើលសិនទៅនៅដំណាក់មេខីគ្មានទេសភាពទេដំណាក់មេខីថ្វាយត្បិតតែមានទេសភាពស្អាតគួរឲ្យស្ដាយគ្មានមនុស្សដែលចេះស្រឡាញ់ផ្កាទេតែបើលោកមិនចូលចិត្តទេពួកយើងអង្គុយនៅទីនេះក៏ដូចគ្នាដែរនៅទីអេអូយហើយសម្បាច់តយ៉ាន់នេះក៏ធ្វើបានខ្ញុំដែរនេះគឺជាសំណាក់តាជារបស់ទេវតាតុងហួហើយសួនច្បាស់នេះធំយ៉ាងនេះទីណាអាចចាញ់តបានទេផ្កាដែលនៅសួនច្បាស់នេះលោកនៅសមុទ្រខាងជើងប្រហែលជាមិនធ្លាប់ឃើញនោះទេសមុទ្រខាងជើងឬមួយគឺជាទេវតាសមុទ្រខាងជើងឈេញមុខនោះឯងមនុស្សស្រីម្នាក់នេះដូចជាប្រហែលភ្នែកណាឬមួយខ្ញុំធ្លាប់ជួបសមុទ្រខាងជើងគ្មានផ្កានោះទេទុំគុំដែលឃើញផ្កាបែបនេះទេប៉ិតជាគេសម្លេងមិនអស់នោះទេគេនឹងចិញ្ចាំងមានតំណាក់តំណងលូតលាក់បែរជាមកតតមនុស្សស្រីនៅទីនេះទៀតគឺខ្ញុំកាត់មិនបានដាច់ដាល់រកជាទាំងអស់មានអីល្អមើលតែ
ទេវតាឈីងមុខតែងតែដាស់ហានឋានទាំងបីទេសភាពដែលឆ្លប់ឃើញគឺច្រើនជាងនេះទៅទៀតមើលតើមិនអាចចាប់អារម្មណ៍នឹងរបស់សាមញ្ញបែបនេះទេបើមានឱកាសខ្ញុំចង់តាមលោកទៅឋានទាំងបីមើលទេសភាពទាំងអស់នោះដែរបើជាងចាស់នឹងថាខ្លួនអញត្រូវកែតម្រូវយកគូស្នេហ៍ខ្ញុំធ្លាប់ដើរម្នាក់ឯងនាំព្រានាងទៅប្រហែលជាមិនបាននោះទេអឺមកកែតម្រូវឈេងមុខនេះដូចជាមិនស្គាល់កលៈទេស័កសោះអញ្ចឹងណាស់ហើយចុះតេតងស្អីនឹងខ្ញុំទៅខ្ញុំគួរតែត្រកប៉ះសិនល្អជាងពិធីចម្រើនព្រះជន្ម9មិនឆ្នាំរបស់ព្រះមេដាខ្ញុំចិត្តដល់ហើយត្រង់ក៏ចង់ជួបលោកដែរមិនដឹងថាលោកមានពេលអាចទៅចូលរួមពិធីចម្រើនព្រះជន្មរបស់ត្រង់ទេគេគឺចਿੰចាំងនៅក្នុងពិធីមានមនុស្សច្រើនទូបង្គំមិនអីទេម្យ៉ាងទៀតនោះទូបង្គំគួរតែកំពុងតែហាត់យុទ្ធសិលប្រហែលជាទៅដំណើរពិធីមិនបានទេលោកមិនចាំបាច់ដាក់ខ្លួននោះទេអ្នកណានៅទីនេះនឹងជិះដល់ណាទៅសំតោដាស់ច្រឡំផ្លូវហើយជប់សិនអេគ្រាន់តែទេវតាទុយតែងលឺស្ដាប់គេប៉ុណ្ណោះលោកចាំបាច់ចាប់អារម្មណ៍ថ្មីទៅចៅនេះមិនធម្មតានោះទេសូមព្រានាងយើងទៅមុនអេឆេងមកសំទួផងខ្ញុំស្មានថានាងអាចកិច្ចបានតាមពិតកម្លាំងទេពរបស់នាងពិតជាខ្សោយលោកអស្ចារ្យណាស់ហេលោកក៏អាចលេងសាននឹងគេបានតាមចិត្តទេខ្ញុំគ្រាន់តែឆ្ងល់ស្ដាប់លោកនិយាយប្រមាណម៉ាត់លោកក៏អាចប្រមាណខ្ញុំបែបនេះបានទេអាវរបស់នាងខ្ញុំប្រកាសជាសងវិញអាវរបស់ខ្ញុំនេះលោកអាចសងបានដែរទេអញ្ចឹងខ្ញុំយកដាវនេះជូនដល់នាងទុកថាប៉ះទៅវិញតើបានទេណាស់រលួយនេះធ្វើបាបខ្ញុំយ៉ាងនេះខ្ញុំនឹងធ្វើបាបលោកម្ដងណ៎ហើយចុះមានដើរទេវតារបស់ខ្ញុំដើរតាមគង់តែឲ្យរកឃើញនោះទេទេវតាជួយយានឮថាខែមុននេះប្រាប់បត្រាជាយ៉ាងផ្សព្វផ្សាយពីពធនៅភ្នំខុនលុនលោកទទួលបានពាក្យសរសើរទៀតហើយលោកពិតជាមានចំណេះដឹងជ្រៅជ្រះល្បីមែនណានាងដំណាក់ធំត្រូវមានលិខិតអញ្ជើញណាមិនដឹងថានាងមានកាយទេអូផ្លិចហើយតារបស់នេះបានដែរទេអូខ្ញុំភ្នែកអន់មិនដឹងថាទេវតារបស់ដំណាក់ជិញ្ឈើមកដល់សូមទោសផងឈប់និយាយពីរឿងនេះទៅតែដំណាក់ជិញ្ឈើហងយ៉ាងមនុស្សដែលបរាជ័យហើយក៏ហ៊ានចេញមកនាំឲ្យអាម៉ាស់មុខដែរណោះមនុស្សបរាជ័យឆ្នាំនោះលោកឆ្លៀតពេតឲ្យខ្ញុំប្រយុទ្ធជាមួយនឹងជីងយ៉ាងវាយឆ្មាក់ខ្ញុំពីក្រោយធ្វើឲ្យខ្ញុំរបួសធ្ងន់នៅហ៊ានស្រែកដាក់ឋានទាំងបីថាលោកឆ្នះទីឡំធំឆ្នាំនោះគឺនាងព្រោះតែបិសាចហ៊ានធ្វើឃាតព្រះបត្រាមកគុំតែព្រះបត្រាទី2យល់ដល់ទេវតាគូជីងទុកជីវិតឲ្យនាងនាងគឺស្លាប់នៅក្រោមរទេះមេឃាយូរហើយនាងមិននៅក្នុងផ្ទះយាមឲ្យបានល្អទេចេញមកធ្វើអីបានកំណាររបស់តង់ហួរចេញដំណាក់ឈិញឆាទេវរៈមិននៅក្នុងនាមខ្ញុំជាមេការនៅដំណាក់ឈិញឆាប្រកាសជាត្រូវមកហើយយ៉ាងម៉េច
ម្ចាស់ផ្ទះមិនបានដេញខ្ញុំផងលោកជាទេវតាម្នាក់នៅមកគ្រប់គ្រងនៅដំណាក់តាផឹងទៀតអីបានហើយក្រាបទូលព្រះនាងប្រហែលថ្ងៃមុនទូលបង្គំសូមដឹងថានៅក្នុងរាជវង្សទេវតាយើងគឺបានជាមានមនុស្សខົບខិតជាមួយនឹងពួកបិសាចទៅវិញទូលបង្គំដឹងច្បាស់ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត